នៅក្នុង studio ខ្ញុំមាន equipment គេខ្លះហើយខ្ញុំគួរ recommend equipment មួយណាទៅឲ្យគាត់បានសិក្សាស្វែងយល់ហើយគាត់ប្រើប្រាស់ឥឡូវកុំខាប់ពេលយូរយើងទៅមើល equipment នៅក្នុង studio របស់អ្នក Let's go equipment ដែលខ្ញុំចង់លើកឡើងដំបូងគេនៅក្នុង studio ខ្ញុំគឺ audio interface ដែលផលិតឡើងដោយក្រុមហ៊ុន Universal Apollo Twin នេះដែរគឺខ្ញុំបានប្រើប្រាស់រយៈពេល5ឆ្នាំហើយតម្លៃវាក៏គួរសមដែរបើសិនបងប្អូនណាដែលគាត់មានលទ្ធភាពទិញបានខ្ញុំ recommend ឲ្យប្រើប្រាស់ audio interface Apollo Twin ដោយសារពេលយើងធ្វើភ្លេងយើងស្ដាប់ដឹង sound detail ច្រើនហើយនៅពេលដែលយើង record audio យើងក៏ clean នៅពេលយើងប្រើប្រាស់ instrument record ក៏ clean ដូចគ្នាហើយនេះគឺ speaker Presonus Iris 5របស់ខ្ញុំ favorite ហ្មងគឺខ្ញុំប្រើ5 6ឆ្នាំហើយដូចគ្នាខ្ញុំមានខាងឆ្វេងហើយនេះខាងស្ដាំហើយមួយទៀតខ្ញុំមាន Steam Deck នៅមួយកុំព្យូទ័រ desktop ធំខ្ញុំសម្រាប់ switch skin ហើយនេះគឺជា equipment បន្ទាប់របស់ខ្ញុំនៅក្នុង studio គឺខ្ញុំមានរនាតដែលខ្ញុំ order ពីខ្មែរមកគឺខ្ញុំស្រឡាញ់មែនតើនេះគឺជា keyboard របស់ខ្ញុំគឺគេ design ឡើងសម្រាប់កម្មវិធី FL Studio ហើយចំនួន key វិញគឺមាន49 key ដោយសារ keyboard ខ្លះមានគេ design ឡើងសម្រាប់កម្មវិធី Ableton ឬក៏ DAW ផ្សេងៗប៉ុន្តែមួយនេះគឺវាធ្វើសម្រាប់ FL Studio ហើយយើងអាចមាន button like នេះ press record metronome undo ឬក៏ redo ក៏ score lock អីក្នុងនេះបានទាំងអស់ហើយយើងអាច mixing channel rack នៅក្នុង FL យើងមិនបាច់ទាញនៅលើអេក្រង់ក៏បានដែរយើងអាចទាញខាងក្រៅនេះ direct ហើយនេះគឺមាន pad ដូចគ្នានេះគឺជាកន្លែង pitch down អានេះ scale ហើយសម្រាប់អេក្រង់វិញអត់ចាំថាប្រហែលនេះ38ឬក៏40បើតាមខ្ញុំចាំហើយនេះគឺជារងខាង studio ខ្ញុំធ្វើភ្លេងមើលពីចម្ងាយនេះគឺជាខាង production របស់ខ្ញុំខាងផ្នែក DJ mixing ហើយនិង equipment ផ្សេងៗហើយខាងនេះដែរគឺខ្ញុំមាន guitar មួយដើម guitar Yamaha របស់បងគាត់ sponsor ឲ្យហើយខ្ញុំមាន controller របស់ខ្ញុំ DJ XZ អានេះខ្ញុំទិញដូចជា2ឆ្នាំហើយ the best on the game all the time សម្រាប់បងប្អូន DJ ដែលគាត់ចង់ប្រើប្រាស់បែប professional ហើយ top notch បន្ទាប់ពី CDJ មកអ្នកនរគ្នាអាចប្រើប្រាស់នេះបានចង់ឲ្យថាអ្នកនរគ្នាឃើញទៅ club ធំៗគេមានអាខណៈ3ដាច់ពីគ្នាហ្នឹងគេហៅថា CDJ ហើយនេះដែរគឺ DJ XZ នេះ all in one គឺយើងប្រើប្រាស់បានដូចនៅក្នុងម៉ាស៊ីនអា3កណាត់នឹងចិនយើងប្រើប្រាស់ដោត flash ដូចគ្នាយើងប្រើ record បានគ្រាន់បើជាងនៅលើ CDJ មាន like record ទេហើយយើងមាន screen នៅកន្លែងនេះដូចគ្នាអានេះគឺជា professional ដែលអ្នកនរគ្នាចង់ប្រើប្រាស់ the whole life មួយជីវិតហ្មងបើសិនអ្នកនរគ្នាចង់ធ្វើជា DJ មួយជីវិតយើងចាប់ដើម DJ ដំបូងមកយើងគួររៀនមួយណាខ្ញុំ recommend មួយនេះគឺជា DJ controller DJ Affleck 2អានេះខ្ញុំទិញដូចជាបាន6ខែខ្ញុំទិញដាក់តាំងមើលអ្នកនរគ្នាថាស្រឡាញ់ពេកឬហើយមួយទៀតទុកគ្រាន់ថាក្រៅទៅណាមិត្តភក្តិឈៀនៅប៉ាកនៅអីញ៉ាំអីឈៀលេងខ្ញុំយកអាទូចនេះទៅអានេះសម្រាប់បងប្អូនគាត់ចង់ចាប់ដើម DJ ដំបូងខ្ញុំ recommend ឲ្យនេះប្រើមួយជីវិតក៏បានដូចគ្នាទៅអ្នកនរគ្នា DJ តែយើងចេះទៅស្អីក៏បានដែរប៉ុន្តែវាមាន option លេង effect អីខុសៗគ្នាហើយនេះសម្រាប់ synthesizer របស់ខ្ញុំអានេះគឺគេហៅថា TD3 analog bassline synthesizer អានេះគឺម៉ាស៊ីនសម្រាប់ធ្វើ sound acid ហើយនិង bassline យើងធ្វើ bass ធ្វើ guitar bass ធ្វើ acid ធ្វើអីហើយនេះគឺជារូបថតរបស់ខ្ញុំ Spotify អ្នកនរគ្នាអាច scan អានេះទៅចេញចម្រៀងរបស់ខ្ញុំនៅក្នុង Spotify ខ្ញុំមានម៉ាស៊ីន Crossley នេះ vinyl អ្នកនរគ្នាដាក់ disk នោះអាម៉ាស៊ីន disk នោះហើយមាន gas beat យើងមាន account call favorite របស់ខ្ញុំគឺខ្ញុំដាក់តាំងក្នុង studio ខ្ញុំរហូត speaker ដែលខ្ញុំប្រើប្រាស់មិញ music production ក៏ខ្ញុំប្រើប្រាស់មួយ DJ ខាងនេះដែរហើយនេះ sound card របស់ខ្ញុំមួយទៀតទុកគ្រាន់ជាង karaoke record សលេង record អីលេងតិចតួចទេអានេះអត់មានត្រូវការប្រើប្រាស់ច្រើនទេនេះ live stream ជាង karaoke ជាងអីលេងទេហើយខ្ញុំមាន keyboard មួយទៀតដែលខ្ញុំប្រើពីមុនហើយខ្ញុំនៅមាន speaker មួយទៀតនៅក្នុងនេះហើយទាំងអស់នេះគឺជាសម្ភារៈដែលខ្ញុំប្រើប្រាស់នៅក្នុង studio របស់ខ្ញុំប៉ុន្តែអ្វីខ្ញុំចង់ប្រាប់អ្នកនរគ្នានោះគឺសម្ភារៈដែលខ្ញុំប្រើប្រាស់ទាំងអស់នេះវាគ្រាន់ជាចំណែកមួយជួយខ្ញុំបន្ទាប់បន្សំឲ្យអ្នកនរគ្នាអ្វីដែលសំខាន់គឺនៅភាពច្នៃប្រឌិតរបស់ខ្លួនឯងនៅក្នុងគំនិតខួរក្បាលរបស់យើងហើយនឹងចំណេះដឹងចំណេះវិជ្ជាដែលយើងរៀនពីខាងក្រៅយើងយកមកដាក់នៅក្នុងខួរក្បាលយើងបង្កើតនៅលើតន្ត្រីរបស់យើង